Dolph Valley. ตอนนี้โอเคจ้ะเฮลโลบดอกเตี้ยตังอคนีให้ឥឡូវហ្នឹងឥឡូវហ្នឹងមិញហ្នឹងថាយើងចូលទៅកន្លែងចតឡានហ្នឹងយើងប្រុងថាចូលទៅលេងសមុទ្រហ្នឹងណាយើងចូលទៅកន្លែងខរដីសាសមុទ្រកន្លែងហ្នឹងវាដូចស្អាតណាស់ចាឥឡូវយើងចេញទៅរកកន្លែងសមុទ្រមួយទៀតសមុទ្រលុយហើយគេគិតលុយនឹងវាថ្លៃគួសសមដែរដូចជា1ម៉ោងមិនដុល្លារមិញ ប្រហែលជាយើងនៅបានទីងធំបើសិនជាយើងទៅ3ម៉ោងទៅវាទៅជាបែងដល់ដុល្លារអញ្ចឹងហ្នឹងអញ្ចឹងតែសិនថាហ្នឹងអត់បានទេត្រេនហ្នឹងចាចឹងថ្លៃអញ្ចឹងយើងគិតថាយើងទៅកន្លែងសមុទ្រដែរមានកន្លែងចតឡានហ្វ្រីអញ្ចឹងណាវាមានកន្លែងហ្វ្រីហើយនៅមានកន្លែងអត់ហ្វ្រីដែរអញ្ចឹងយើងអាចជ្រើសរើសបានអញ្ចឹងណាអូខេអឺតោះមើលអូមានអីនិយាយទេអត់ហងបាទមកមក ยัยไอติดตั้งนี่กำลังจังเตจังคอลไออะไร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 อะ
ើងអូស្ត្រាលីយើងអត់មានអាឈើទៀលហ្នឹងឯងមានឈើតហ្នឹងឯងមានអាឈើតព្រោះយើងសម័យថាអូខេឈើទៀលហ្នឹងចាស់តោះបន្តទៀតមកសំនួរភាសាអូខេអញ្ចឹងប៉ុណ្ណឹងសិនចាស់ចាំមើលយើងជួបគ្នានៅពេលដែលយើងទៅដល់សមុទ្រណាឥឡូវយើងដើររកកន្លែងណាដែលមាន parking free អូខេបាយឥឡូវនឹងមកហ្នឹងអត់មានបានប្រូងអីទេធ្វើមកហ្នឹងមិនបានប៉ុណ្ណឹងឯងនេះយកមកញ៉ាំហ្នឹងអត់ដងតែបើតាមប្រទេសទៅនៅប្រទេសអូស្ត្រាលីពេលយើងមកលេងសមុទ្រអីចឹងប្រហែលនៅខាងសមុទ្រគេអត់អនុញ្ញាតឲ្យយើងញ៉ាំត្រាញ៉ាំពីគេទេទៅតែដោយសារយើងអាចលួចញ៉ាំបានតាមន័យថាយើងលួចញ៉ាំហើយយើងដូចថាបើយើងមានដបមានប៊ីអីចឹងណាគេទៅយើងរុំមួយនឹងអាឬក៏រុំមួយនឹងកដាស់ថង់កដាស់ឬអីចឹងណាដើម្បីបាត់បានឲ្យគាត់ចឹងណាបលីគាត់ឃើញគាត់នឹងថាយើងហ្នឹងព្រោះនៅសមុទ្រនៅនេះគេអត់អនុញ្ញាតឲ្យយើងញ៉ាំប៊ីទេអញ្ចឹងណាហើយយើងអាចយកជំនុំលក្ខណៈពិសេសពីអីរបស់ទីមទីមយកញ៉ាំបានប៉ុន្តែយើងអាចជួយទៅបាត់ឈឺឬក៏អីនៅបាក់នៅទីអត់ត្រូវយើងនៅនឹងទឹកខ្មែរនោះអញ្ចឹងណាមើលថ្ងៃនេះឃើញស្អាតហើយនឹងមើលថ្ងៃនេះឃើញស្អាតខ្ញុំមិនដឹងថាបង
មើលស្រុកបាននេះអារម្មណ៍ថាមើលថ្ងៃនេះមើលថ្ងៃនេះហ្នឹងឃើញស្អាតមិនមកនេះតែខ្ញុំវិញពីមុនមកខ្ញុំអត់គិតថាមើលឃើញស្អាតដូចប៉ុន្តែឥឡូវខ្ញុំមើលឃើញថ្ងៃនេះនៅថ្ងៃនេះស្អាតដូចថាអីមានពណ៌ប្រហែលខែមួយប្រឡងហ្នឹងអញ្ចឹងណាយេគឺគាត់ច្រៀងរបស់តាទិនសំរុះគាត់មានបទចម្រៀងរបស់គាត់និយាយថ្ងៃនេះគឺត្រង់ណាថ្ងៃនេះអស់ស្ដង់ពុតមិនចឹងអីថ្ងៃគេអស់ស្ដង់ពុតចាស់នេះខ្ញុំមកទៅច្បាស់ដែរបន្តែគាត់នេះខ្ញុំដឹងថាមានបទចម្រៀងរបស់នេះច្រើនជាងថាចឹងដែរតែខ្ញុំអត់ចេះឲ្យខ្ញុំព្រិចបាត់ឯងបើគាត់ទៅបាត់ព្រោះចឹងណានេះខ្ញុំអត់ចាំតែខ្ញុំដើរពីYeah.